ការប្រកួតចាប់ផ្ដើមកែបាល់ពីក្រុមខេត្តព្រះសីហនុមុនបាទឯកសណ្ឋានពណ៌ខៀវបាទស្រោមជើងពណ៌ទឹកក្រូចបាទត្រង់ចំណុចនេះជាឱកាសបាទល្អមែនតើបាទសម្រាប់ក្រុមបាល់ទាត់បាទខេត្តកែបបាទជាការសុទ្ធបញ្ចូលទីដោយកីឡាករលេខ9បាទលីសុបយ៉ានីនាទីទី13បាទបើកការនាំមុខមុនឲ្យក្រុមបាល់ទាត់ខេត្តកែប1-0កន្លែងនេះអផុតអ្នកចាំទីបាទគឺកីឡាករបាទមីជីវ័នតែក្រោយមកទៀតកន្លែងនេះគឺជាឱកាសវាបកវិញរបស់ខេត្តព្រះសីហនុតែធ្វើអត់បានទេបានត្រឹមតែសុទ្ធតែបាល់នេះគឺមិនចំគោលដៅហើយចេញទៅខាងក្រៅបាទរូបភាពយឺតសារជាថ្មីម្ដងទៀតបាទឱកាសរបស់កីឡាករលេខ69គឺក្លុនមីតូញាក់មួយញាក់ពីរល្អមែនតើហើយសុទ្ធមកជើងនេះតែបាទបាល់បានត្រឹមតែចេញទៅខាងក្រៅឱកាសសារជាថ្មីរបស់កីឡាករទេពសាហ្វីនាទីទី19បាទត្រង់ចំណុចនេះអអ្នកចាំទីបាទផុតមកជើងឆ្វេងបន្ថែមបើការនាំមុខ2-0បាទនៅនាទីទី19ឲ្យក្រុមរបស់គេបាទនាំមុខទៅលើក្រុមភ្ញៀវបាទខេត្តព្រះសីហនុ2-0បាទរូបភាពបាទគឺកន្លែងនេះបាទពិតជាល្អបាទសម្រាប់ក្របបាល់ទី2បាទរបស់ខេត្តកែបយ៉ាងណាក៏ដោយឱកាសដាក់សម្ពាធបន្ថែមមានបន្តទៀតតែធ្វើមិនបានសម្រេចឡើយដោយកីឡាករលេខ9នេះរូបភាពយឺតបាទអស់ចូលហើយក៏បាទសុទ្ធបានត្រឹមតែប៉ះបាទជាមួយនឹងកីឡាករលេខ9កីឡាករលេខ9បាទគឺសុបយ៉ានីដដែលបាទក្រោយមកទៀតមានការបង្កកំហុសហើយក៏សុទ្ធបញ្ចូលទីបានសម្រេចដែលក្របបាល់ពីនៃ11ម៉ែត្រនាទីទី27បាទកីឡាករបាទថៃចម្រុងតាមពីក្រោយវិញបាទ1-2ទៅលើកីឡាករទៅលើក្រុមបាល់ទៅខេតកែបត្រង់ចំណុចនេះគឺជាការបង្កកំហុសហើយក៏មានការផ្ដោតបាល់ free kick លើតំបូទូកបាទសម្រាប់ក្រុមខេតប្រសេះអនុជាបន្តទៀតបាទបន្ទាប់ពីការបង្កកំហុសរក្សាការពារលេខ14មិតសាលីមបាទជាមួយនឹងកីឡាករលេខ10ហងប៉ាលីដាហើយក៏ប្រហើយទីបានសម្រេចដោយកីឡាករលេខ58គឺថៃចម្រុងដដែលនៅនាទីទី45.2ចប់ការប្រកួតរបស់វគ្គទី1បាទគឺក្រុមទាំង2បាទស្មើគ្នា2-2បាទនេះរូបភាពបាល់ free kick បាទក្រោយមកទៀតបាទប្រិមត្តទទួលស្នេហ៍ជនបាទមាននៅការប្រកួតបាទ45នាទីបន្តពីការសម្រាកនៅក្នុងបាទវគ្គទី1បាទចាប់ដើមកែបាល់ពីខេតកែបដោយកីឡាករប្រធានក្រុមទេពសាហ្វីអ៊ីបាទហើយក៏ជាឱកាសបន្តជាក់ស្ដែងកន្លែងនេះបាទការបង្កកំហុសបាទផ្ដោតបាល់11ម៉ែត្របាទជូនទៅកាន់ក្រុមបាទខេតកែបដោយកីឡាករលេខ4ស៊ុនសវណ្ណឌិនបាទប៉ះជាមួយនឹងកីឡាករលេខ77ចៅយុទ្ធិរោសុទ្ធមកបាទត្រង់ចំណុចនេះបាទដោយប្រធានក្រុមកីឡាករទេពសាវីអ៊ីនៅមុខ3-2សារជាថ្មីទៅលើក្រុមបាទខេតប្រសែនុបាទតែបាទនេះបាទរូបភាពបាល់11ម៉ែត្របាទយ៉ាងណាក៏ដោយការប្រកួតនេះបាទប្រមាណនាទីក្រោយនាទីទី51បាទនាទីទី51គឺបាទមានការសុទ្ធបញ្ចូលទីបាទតាមស្មើវិញ3-3បាទដោយក្រុមបាល់ទាត់បាទខេត្តព្រះសីហនុបាទនេះលេខ59បាទ58ជាអ្នកបញ្ជូនហើយក៏បាទបន្ថែមមកជឿនទៀតបានសម្រេចដោយកីឡាករអ្នកចន្ទថាបាទនៅនាទីទី51បាទតាមស្មើ3-3ឲ្យក្រុមបាល់ទាត់ខេត្តព្រះសីហនុបាទទៅលើក្រុមបាល់ទាត់ម្ចាស់ផ្ទះខេត្តកែបបាទក្រោយមកទៀតនាទីដែលនៅសេសសល់ជាង40នាទីបាទការប្រកួតមានការដាក់សម្ពាធគ្នាទៅវិញទៅមកច្រើនលើកច្រើនសារមែនទែនប៉ុន្តែមិនអាចសម្រេចបានក្របបាទទេចប់ការប្រកួតបាទគឺខេត្តព្រះសីហនុបាទស្មើគ្នាជាមួយក្រុមម្ចាស់ផ្ទះខេត្តកែប3-3បន្តចែកគ្នាម្នាក់មួយពិន្ទុនៅក្នុងសប្តាហ៍ទី4នៅក្នុងការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទពូល E ដែលជាពូលជាប់បាទមាត់សមុទ្រទាំង4ខេត្តតែម្ដងបាទប្រិមត្តទស្សនិកជនជាទីមេត្រីអរគុណច្រើនចំពោះការតាមដានទស្សនារបស់លោកអ្នកសំខាន់តែជាស្រ័យកំហុសខុសឆ្គងម្លងការអធិប្បាយនៅក្នុងការផ្សាយផ្ទាល់ក្រណីខ្ញុំបាទមេសាព្រមទាំងក្រុមការងារផ្សាយផ្ទាល់របស់ BTV សូមអរគុណនិងសូមជម្រាបលា។